បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសំណូមអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាកតងជាមួយនឹងកូនស្រីរបស់ផិនសូដាលីបាទតើបតែមានអាយុ8ខែសោះបាទយើងឃើញថាពិតជាឆ្លាតមែនទែនអញ្ចឹងយើងមកតាមដានទាំងអស់គ្នាតាកតងជាមួយនឹងកូនស្រីរបស់អ្នកនាងផិនសូដាលីដែលជាអ្នកមេម៉ាយកូនមួយបាទត្រឹមតែមួយប្រព្រឹត្តភ្នែកសោះកូនស្រីតារាសម្ដែងអ្នកនាងផិនសូដាលីមានអាយុ8ខែបាត់ទៅហើយប៉ុន្តែបើយើងក្រឡេកទៅមើលពីសម្រស់ក្មេងស្រីតូចរូបនេះវិញបាទពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ចំណែកឯសម្រស់វិញរឹតតែស្រស់ស្អាតមិនចាញ់អ្នកម្ដាយប៉ុន្មាននោះឡើយបាទនេះគឺជាសម្រស់របស់កូនស្រីផិនសូដាលីបាទពិតជាខ្ជូតស្រស់ស្អាតដូចជាអ្នកម្ដាយមែនទែនដែលឡែកគណៈនៃកូនស្រីគម្រប់អាយុ8ខែភ្លាមតារាសម្ដែងកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនបាទអ្នកនាងផិនសូដាលីស្រាប់តែបានរៀបរាប់បែបលេងសើចពីកូនស្រីសំណប់ចិត្តរបស់ខ្លួនថាកូនស្រីនាងពូកែខាងរពឹសបាទចេះធ្វើពុតដូចជាមនុស្សធំព្រមទាំងពូកែមាយាទៀតផងបាទនៅក្នុងនោះដាលីក៏បានបង្ហាញរូបថតខ្ជូតជូតរបស់កូនស្រីជាច្រើនសន្លឹកដែលអមមកជាមួយនឹងពាក្យសម្ដីប្រមាណម៉ាត់ដែលនាងបានសរសើរកូនស្រីរបស់ខ្លួនឯងបាទនេះគឺជារូបភាពរបស់កូនស្រីផិនសូដាលីយើងឃើញថា8ខែបាទពិតជាធំមែនទែនហើយពិតជាស្រស់ស្អាតមែនទែនបាទអ្នកម្ដាយវ័យក្មេងផិនសូដាលីបានរៀបរាប់ពីកូនស្រីសំណប់ចិត្តនៅលើទំព័របណ្ដាញសង្គម Facebook ថានគម្រប់ខួប8ខែបាទ8ខែហើយបាទលឿនណាស់រពឹសមីយាធ្វើពុតពូកែណាស់ម្ដងចង់តែលេបចូលទៅក្នុងពោះវិញទេតែមិនចេះបាទតែចេះតែស្ដាយអត់មានអ្នកប្រឡែងជាមួយបាទឆាប់ធំឆាប់ចេះដើរណាកូនបាទចាំយើងshopping brand ជាមួយគ្នាបាទនេះគឺជាអ្វីដែលផិនសូដាលីគាត់បានបញ្ចេញក៏ដូចជាបង្ហាញពីក្តីស្រឡាញ់ចំពោះកូនស្រីដ៏ស្រស់ស្អាតអញ្ចឹងហើយពុកម៉ែបងប្អូនបានដឹងហើយថាកូនស្រីរបស់អ្នកនាងផិនសូដាលីគឺជាកូនរបស់លោកប៉ែនចំរុងដែលគាត់បានលែងលះគ្នាបាទមុនពេលដែលគាត់សម្រាលកូនអញ្ចឹងយើងឃើញថាការពេលលែងគ្នាហ្នឹងគឺគាត់ពោះធំណាស់ហើយបាទលែងគ្នាបានប្រមាណខែហ្នឹងគាត់ក៏បានបង្កើតកូនស្រីដ៏ម្នាក់បាត់ម្នាក់ដ៏ស្រស់ស្អាតមែនទែនបើទោះបីជាក្រោយពេលសម្រាប់កូនមិនបានយូរប្រមាណផងផិនសូដាលីចាប់ដើមសម្រុកថតរឿងថ្មីថ្មីជាច្រើនបាត់ជាបន្តបន្តក៏ពិតមែនប៉ុន្តែកូនស្រីម្ចាស់ផលិតកម្មមហាហង្សរុកនេះតែតែចំណាយពេលវេលាផ្ដល់ភាពកក់ក្ដៅទៅដល់កូនស្រីរបស់នាងជានិច្ចដោយតារាស្រីរុកនេះបានបង្ហាញឲ្យទស្សនិកជនបានឃើញយ៉ាងច្បាស់តាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់នាងតែម្ដងបាទនេះគឺជារឿងរ៉ាវតាក់ទងជាមួយនឹងរឿងរ៉ាវម្ដាយនិងកូនផិនសូដាលីជាមួយនឹងកូនស្រីបាទយើងឃើញថាពិតជាស្រស់ស្អាតក៏ដូចជាឆាប់ធំមែនទែនបាទចំណែកឯផិនសូដាលីវិញកំពុងតែសម្រុកថតរឿងជាច្រើនរឿងហើយកំពុងតែមានភាពល្បីល្បាញក៏ដូចជារឿងអស្រូវដែលមានតំណែងតំណងស្នេហាជាមួយនឹងកូនខ្មែរកាត់បាត់កាត់សាសគីម្នាក់ដែលបានដើរតួនៅក្នុងរឿងថ្មីជាមួយគ្នាថែមទៀតផងបាទដូច្នេះយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា